មិនបានអ្នកអាចមករកខ្ញុំបានហើយហាន់លីសុងតបថាមិនអីទេកាត់ចូលមកកន្លែងនេះវិញយើងបានឃើញហាន់លីសុងអង្គុយលើរទារុញដោយម្ដាយរបស់គាត់ហើយម្ដាយហាន់លីសុងបាននិយាយទៅកាន់ហាន់លីសុងថាកុំប្រុសតើថ្ងៃនេះអាកាសធាតុល្អទេហាន់លីសុងមិនបានឆ្លើយតបព្រោះគាត់រវល់គិតអំពីជីវិតរបស់គាត់80ឆ្នាំនៅក្នុងឋាននរកដែលគាត់បានតស៊ូរស់រានមានជីវិតដោយខ្លួនឯងតែតាមពិតទៅមានមនុស្សជាទីស្រឡាញ់ត្រូវរងទុក្ខនិងថែទាំខ្លួនខ្ញុំមិនចូលចិត្តស្ថានភាពបែបនេះទេប៉ុន្តែឥឡូវនេះគ្មានអ្វីដែលខ្ញុំអាចធ្វើបានទេរាងកាយនេះមិនត្រឹមតែរារាំងខ្ញុំមិនឲ្យផ្លាស់ទីប៉ុណ្ណោះទេតែវាត្រូវជាបន្ទុកដល់អ្នកម្ដាយរបស់ខ្ញុំផងដែរការរស់នៅបែបនេះមិនខុសគ្នាច្រើនជាងការរស់នៅក្នុងឋាននរកទេបើកិននៅកន្លែងនេះវិញទោះបីមានបិសាចក៏វាមិនមែនជាបញ្ហាផងដែរតែអ្វីដែលជាបញ្ហានោះគឺមនុស្សគ្រានោះម្ដាយរបស់ហានលេសុងបានភ្ញាក់ផ្អើលព្រោះបានឃើញត្រីឆ្លាមពីរក្បាលនៅពីមុខរបស់ខ្លួនម្នាក់ថតម្នាក់ស្គមតែពួកគេមានរឿងមួយដូចគ្នាដែលពួកគេមើលទៅហានលេសុងដូចជាមានបំណងចង់ធ្វើបាបហានលេសុងយើងហើយពួកគេបាននិយាយថាអាជូម៉ាបំណងគឺហួសការកំណត់ហើយដោយយល់ពីស្ថានភាពអាជូម៉ាយើងអាជូម៉ានេះគឺជាឈ្មោះរបស់ហានលេសុងខ្ញុំសូមហៅថាអាជូម៉ាតែម្ដងអាជូម៉ានិយាយថាទុកពេលឲ្យខ្ញុំមួយខែទៀតទៅប៉ុន្តែពួកគេបាននិយាយថាខែបន្ទាប់ខែក្រោយតើអ្នកនិយាយវាប្រហែលដងហើយអាជូម៉ានៅតែសូមអង្វរថាទុកពេលឲ្យខ្ញុំមួយខែទៀតទៅខ្ញុំសន្យានឹងបង់ប្រាក់នៅខែក្រោយបន្ទាប់មកអាថោនោះបានក្រវៀដៃអាជូម៉ាចេញរួចនិយាយថាតើអ្នកណាថាអ្នកអាចប៉ះដៃខ្ញុំបានពេលបានឃើញអញ្ចឹងហាន់លេសុងបានឃើញយ៉ាងខ្លាំងប៉ុន្តែខ្លួនមិនអាចធ្វើអ្វីបានត្រឹមបានអង្គុយមើលម្ដាយខ្លួនត្រូវគេធ្វើបាបប៉ុន្តែអាចោម៉ាបានខំក្មេងសង្កត់ចិត្តហើយនៅតែសូមអង្វរថាខ្ញុំនឹងបង់ប្រាក់នៅខែក្រោយប៉ុន្តែអាថតនោះបានទះកំភ្លៀងអាចោម៉ាហើយនិយាយថាខ្ញុំនឹងធ្វើឲ្យអ្នកខ្មាស់គេនៅពីមុខកូនរបស់អ្នកក្រោយពេលបានឃើញអញ្ចឹងហានដេសុងបានឃើញយ៉ាងខ្លាំងរួចរុញនាទាទៅខាងមុខដើម្បីស្រែកឲ្យពួកគេថាអាសត្វដើម្បីឲ្យពួកគេមករកខ្លួនវិញហើយពួកនោះបានក្រឡេកមកមើលហានដេសុងមែនបន្ទាប់មកអាថតនោះបាននិយាយថាអូគេហៅយើងថាសត្វល្អិតវាគួរឲ្យអស់សំណើចណាស់ហើយអាស្កនៅក្បែរនោះបានតបថាតាជារបស់ខ្ញុំគឺស្ដាប់មិនឮទេបន្ទាប់មកហាន់ដេសុកបាននិយាយថាពួកអ្នកមិនស័ក្តិសមនឹងឋានៈជាសត្វល្អិតផងដែរនេះអន់ជាងពួកនោះដែលខ្ញុំបានជន់ផងបានលឺអញ្ចឹងអាចោម៉ាបាននិយាយថាកូនប្រុសឈប់និយាយវាទៅបន្ទាប់មកអានោះបានមកលើហាន់ដេសុងហើយនិយាយថាអ្នកនិយាយវាម្ដងទៀតមកហើយការនេះធ្វើឲ្យអាចោម៉ាបារម្ភពីហាន់ដេសុងកាន់តែខ្លាំងហើយអាចោម៉ាបាននិយាយថាកូនប្រុសឆាប់សុំទោសគេទៅហើយបានបញ្យល់ទៅកាន់ពួកអាទំនើមនោះថាកូនរបស់ខ្ញុំគឺបានសន្លប់នៅមន្ទីរពេទ្យយូរហើយកូនរបស់ខ្ញុំមិនបានដឹងអ្វីច្រើននៅខាងក្រៅទេសូមលើកលែងឲ្យកូនរបស់ខ្ញុំទៅហើយអាថតនោះបាននិយាយថាខ្ញុំមិនខ្វល់ទេសំខាន់អ្នកបានខ្ចីលុយរបស់ខ្ញុំមិនពាក់ព័ន្ធជាមួយកូនរបស់អ្នកទេខ្ញុំចង់ធ្វើអ្វីក៏បានបន្ទាប់មកហាន់នៃសងបាននឹងញ៉ាំហើយនិយាយថាតើអ្នកនឹងធ្វើអ្វីអាឌីឬឆានខ្ញុំគិតថាអ្នកអន់ជាងសត្វទៅទៀតហើយអាធននោះបានតបថាខ្ញុំគិតថាកូនរបស់អ្នកជាភ្លេចពីរបៀបប្រើខួរក្បាលហើយពេលបានសន្លប់នៅក្នុងមន្ទីរពេទ្យយូរពេកទុកឲ្យខ្ញុំជួយបង្រៀនកូនរបស់អ្នកពីរបៀបប្រើខួរក្បាលបន្ទាប់មកវាបានក្រវែងហាន់លេសងយ៉ាងទៅបន្ទាប់មកវាបានទាត់យកទាត់យកហើយនិយាយថាអ្នកឆាំនិយាយវាម្ដងទៀតមកពេលបានឃើញគេធ្វើបាបកូនខ្លួនខ្លាំងពេកអាចចូលមកយើងបានត្រឹមនិយាយជាមួយទឹកភ្នែកថាសូមមិនឈប់វាទៅព្រោះត្រូវបានអាស្គមហាឃាត់អត់ឲ្យចូលទៅជួយហើយហាន់លេសងបានគិតថាបើវានៅក្នុងឋាននរកហើយរាងកាយរបស់ខ្ញុំនៅដូចដើមវិញខ្ញុំនឹងចាប់ហែកពួកគេជាជំរាជំរាតែម្ដងពេលបានគិតអញ្ចឹងស្រាប់តែ system បានបង្ហាញថាដំណើរស្វែងរករាងកាយដើមត្រឡប់មកវិញហាន់ដេសុងបានវាទៅហើយចុចពាក្យថាយកព្រមបន្ទាប់មកពេលវេលាក៏បានឈប់ system បង្ហាញថាអ្នកមានពេលវេលា1ម៉ោងបេសកកម្មបានជោគជ័យអ្នកនឹងទទួលបានសភាពរាងកាយដើមរបស់អ្នក10%រង្វាន់គឺទឹកព្យាបាលកម្រិតខ្ពស់ហើយហាន់ដេសុងបានគិតថាខ្ញុំនឹងទទួលបានរាងកាយដើមរបស់ខ្ញុំមកវិញគ្រាន់តែខ្ញុំត្រូវវាប៉ុណ្ណោះវាបានវាបានមួយផ្លែក៏នឹកឃើញថាសូមផ្លាស់ទីទៅកន្លែងដែលកំណត់អញ្ចឹងមានន័យថាខ្ញុំគ្រាន់តែវាទៅឯណាខ្ញុំអាចឡើងលើរទេះហើយបន្ទាប់មកសាច់រឿងរបស់យើងគឺមានតែប៉ុណ្្នឹងសូមបញ្យល់អ្នកទាំងអស់គ្នាបន្តិចកន្លែងហ្នឹងពេលវេលាគឺ1ម៉ោងនៅក្នុងឋាននរកតែប៉ុណ្ណោះតែនៅក្នុងផែនដីមានរយៈពេលតែ40វិនាទីទេព្រោះនៅក្នុងឋាននរកពេលវេលាគឺដើរលឿនជាងផែនដី80ដងអញ្ចឹងចង់ដឹងថាហាន់ដេសងយើងទៅដល់កន្លែងកំណត់បានដែរឬទេមានតែតាមដានជាមួយខ្ញុំទាំងអស់គ្នា។